ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងស្ថាបនិកក្រុមហ៊ុន ByteDance គឺលោក Zhang Yiming បានប្រកាសលាលែងពីតំណែងជាប្រធានក្រុមប្រឹក្សាភិបាលក៏ប៉ុន្តែលោកនៅតែជួយខាងផ្នែកយុទ្ធសាស្ត្រនិងកិច្ចការមួយចំនួនដដែលទស្សនិកជនការលាឈប់ពីតំណែងធំៗផ្ទួនផ្ទួនរបស់លោក Zhang Yiming នៅពេលនេះគឺត្រូវបានក្រុមអ្នកខ្លុំមើលយល់ឃើញថាគឺជារឿងមួយដែលមិនប្រក្រតីស្របពេលដែលរដ្ឋាភិបាលចិនបាននឹងកំពុងតែដាក់សម្ពាធទៅលើក្រុមហ៊ុនបច្ចេកវិទ្យាក្នុងស្រុកផងដែរ ស្ថាបនិកក្រុមហ៊ុន ByteDance គឺលោក Zhang Yiming បានប្រកាសលាឈប់ពីតំណែងប្រធានក្រុមប្រឹក្សាភិបាលប៉ុន្តែលោកនៅតែជួយខាងផ្នែកយុទ្ធសាស្ត្រនិងកិច្ចការមួយចំនួនដដែលនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានប្លូមប៊ើកលោក យោងតាមការប្រកាសរបស់ក្រុមហ៊ុន ByteDance បានឲ្យដឹងថាតំណាងប្រធានក្រុមប្រឹក្សាភិបាលថ្មីនៅមិនបានប្រកាសជាផ្លូវការនោះទេប៉ុន្តែរាល់កិច្ចការងារទាំងអស់នឹងត្រូវប្រគល់ទៅឲ្យលោកលៀងរ៉ូបូដែលជាអនាគត CEO កាន់កាប់ជំនួសជាបណ្ដោះអាសន្នការលាឈប់ពីតំណែងធំៗផ្ទួនផ្ទួនគ្នានេះត្រូវបានក្រុមអ្នកខ្លាំមើលយល់ឃើញថាវាគឺជារឿងមួយដែលមិនប្រក្រតីស្របពេលដែលរដ្ឋាភិបាលចិនបាននឹងកំពុងតែដាក់សម្ពាធលើក្រុមហ៊ុនបច្ចេកវិទ្យាធំៗក្នុងប្រទេស កម្មវិធីនេះឧបត្ថម្ភដោយបូរីGolden Park បូរីGolden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ